អាយកៈរដ្ឋទូតចិនចប់អាណត្តិប្រចាំនៅកម្ពុជាលោកសុងប៉ទទួលស្គាល់ថាជនជាតិចិនមួយចំនួនបានធ្វើសកម្មភាពផ្សេងៗគ្នាធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍និងផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរព្រមទាំងទំនាក់ទំនងរវាងប្រទេសទាំងពីរកម្ពុជាចិនការថ្លែងរបស់លោកសុងប៉ធ្វើឡើងនៅក្នុងជំនួបលាគ្នាជាមួយនឹងលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃសុក្រទី28ខែកញ្ញានេះលោកសុងប៉គាំទ្រចំពោះក្រសួងមហាផ្ទៃដែលបានបង្ក្រាបសកម្មភាពខុសច្បាប់និងអកតកម្មផ្សេងៗរបស់ជនជាតិចិនមួយចំនួនរួមមានបទល្មើសឆ្លងដែនការជួញដូរគ្រឿងញៀននិងការប្រព្រឹត្តអំពើពេស្យាចារជាដើមអ្នកវិភាគវ័យក្មេងលោកបងដែតឯណោះមានប្រសាសន៍ថាការដែលមន្ត្រីជាន់ខ្ពស់ចិនហ៊ានទទួលស្គាល់ការពិតនិងគាំទ្រចំណាត់ការច្បាប់កម្ពុជាបែបនេះក៏ព្រោះតែជនជាតិចិនមិនត្រឹមតែបង្កបញ្ហាធំធេងដល់ប្រជាពលរដ្ឋខ្មែរនិងប្រទេសកម្ពុជានោះទេក៏ប៉ុន្តែពួកគេក៏បានបង្កបញ្ហាទៅលើជនជាតិចិនដូចគ្នាដែរដូចជាការចាប់ជំរិតជាដើមលោកសោកស្ដាយដែលរបបលោកហ៊ុនសែនតែងតែពោលការពារជនជាតិចិនដែលមករស់នៅកម្ពុជាថាគ្មានរឿងគួរឲ្យព្រួយបារម្ភព្រោះពួកគេជាអ្នកវិនិយោគនិងអ្នកទេសចរជាដើមដែលនាំយកលុយនិងចំណូលមកឲ្យកម្ពុជាទៅវិញនោះដោយសារតែលោកហ៊ុនសែនចង់ឲ្យរដ្ឋាភិបាលចិនជួយការពាររបបរបស់លោកដែលកំពុងរងការរិះគន់និងដាក់ទណ្ឌកម្មពីក្រុមប្រទេសលោកសេរីធំធំលោកបងដែតសង្ឃឹមថាអាជ្ញាធរកម្ពុជានឹងពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងបន្ថែមទៀតដើម្បីបង្ការកុំឲ្យមានបញ្ហាដល់ប្រជាពលរដ្ឋកម្ពុជានិងប្រទេសជាតិមួយនេះកាន់តែធ្ងន់ធ្ងរនិងជៀសវាងការខុបខិតប្រព្រឹត្តអំពើពុករលួយជាមួយនឹងជនជាតិចិនព្រោះថាក្រសួងមហាផ្ទៃសួរថាហ៊ានប្រមាណភាគរយជាមួយគេហ្នឹងពួកគេជាអ្នកមានលុយគេជាតកែលុយហើយយើងជាអ្នកដែលគេហៅតាមរំណប់គេហ្នឹងដើម្បីរបបផ្ដាច់ការមួយដែលជ្រោកក្រោមស្លាកប្រជាធិបតេយ្យហ្នឹងរស់បានយូរប៉ុន្តែបើយើងនិយាយតាមត្រង់ទៅនៅពេលដែលចិនធ្វើបង្កបញ្ហាអសន្តិសុខសង្គមការលួចការប្លន់ការគេហៅថាអំពើម៉ាហ្វៀនៅម្ដុំក្រុងកំពង់សោមហ្នឹងកើតឡើងគឺជាពិសេសគឺខាងក្រសួងមហាផ្ទៃយើងភាគច្រើនគឺគាត់តែងតែប្រើពាក្យមួយគេហៅថាសន្យាព្រមានអីផ្សេងទាំងអស់ហ្នឹងគឺជាពាក្យដែលខ្យល់ទាំងអស់អញ្ចឹងពួកចិនសួរតែខ្លាចអីទម្លាប់ចិនគឺកម្រណាស់អញ្ចឹងណាពួកចិនគឺគេដឹងច្បាស់ហើយពីប៉ូលីសស្រុកខ្មែរអីមួយចំនួនអញ្ចឹងណាដែលតែងតែទទួលលុយសំណូកទទួលលុយអីអញ្ចឹងវាអត់គេហៅថាគឺមួយចំនួនគឺប្រកាសជាអញ្ចឹងហើយបាទអ្នកវិភាគរូបនេះអំពីវនីយឲ្យរបបលោកហ៊ុនសែនប្រុងប្រយ័ត្នខ្ពស់ចំពោះទំនាក់ទំនងជាមួយចិនលុបបំបាត់អំពើពុករលួយពង្រឹងសន្តិសុខនិងសវត្ថិភាពរួមទាំងពង្រឹងការអនុវត្តច្បាប់អន្តោប្រវេសន៍ឲ្យបានតឹងរឹងជាមួយនឹងប្រទេសជិតខាងដើម្បីជៀសវាងនៅផលវិបាកនានានាពេលអនាគតបាទលោកអ្នកនាងជាទីមេត្រីប៉ូលីសខេត្តកំពតឯណោះនិងនគរបាលចិនពាក់ព័ន្ធជាមួយនឹងរឿងចិននេះដដាលចាប់បានជនសង្ស័យជនជាតិចិនប្រមាណជិត50នាក់ដែលសង្ស័យធ្វើសកម្មភាពចាប់ជំរិតមនុស្សតាមអ៊ីនធឺណិតកាលពីរសៀលថ្ងៃសុក្រទី28ខែកញ្ញានេះនៅឯរមណីយដ្ឋានភ្នំបូកគោខេត្តកំពតជនសង្ស័យចិនទាំងនោះបាននាំខ្លួនមកកាន់ស្នងការនគរបាលខេត្តកំពតដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់នៅឯក្រុងប្រស័យហនុឯណោះវិញកាលពីម៉ោង 7:12 យប់ថ្ងៃទី27ខែកញ្ញាម្សិលមិញមានករណីជនជាតិចិនពីរក្រុមមានគ្នារាប់សិបនាក់បានបង្កចំនួនវាយកាប់ចាក់គ្នារវាងជនជាតិចិនដូចគ្នាដោយប្រើប្រាស់កាំបិតផងដំបងដែកនិងពូថៅត្រៀមបើកឆាកវាយប្រហារគ្នានៅត្រង់ចំណុចក្បែរផ្ទះពោះដែលស្ថិតនៅភូមិ3ក្រុងប្រស័យហនុក៏ប៉ុន្តែភ្លាមៗត្រូវបានកម្លាំងសមត្ថកិច្ចជំនាញស្ថាប័នពាក់ព័ន្ធបានចុះទៅអន្តរាគមន៍ទប់ស្កាត់និងបង្ក្រាបជនជាតិចិនទាំងនោះបានទាន់ពេលវេលាបាទលោកអ្នកនាងជាទីមេត្រីតាក់ទងជាមួយនឹងការគាំទ្រនិងការប្រឆាំងលោកហ៊ុនសែនឯនេះវិញទាំងអ្នកគាំទ្រនិងអ្នកប្រឆាំងវត្តមានលោកហ៊ុនសែនអ្នកខ្លះបានធ្វើដំណើរមកដល់ទីក្រុងញូវយ៉កជាបណ្ដាបណ្ដាហើយស្របពេលដែលអ្នកខ្លះទៀតកំពុងតែធ្វើដំណើរនៅតាមផ្លូវដែលត្រូវងើបពីយប់ឡើងជិះរថយន្តក្រុងផងឬរថយន្តផ្ទាល់ខ្លួនផងបុរដ្ឋខ្មែរមួយចំនួនដែលគាំទ្រវត្តមានលោកហ៊ុនសែនបានទៅទទួលស្វាគមន៍ដល់កន្លែងស្នាក់នៅគឺសណ្ឋាគារ Millennium Hilton ដោយផ្ទាល់កាលពីល្ងាចថ្ងៃទី27ខែកញ្ញាម្សិលមិញនេះសណ្ឋាគារ Millennium Hilton នេះគឺជាកន្លែងសម្រាប់មេដឹកនាំនៃប្រទេសសមាជិកអង្គការសហប្រជាជាតិស្នាក់នៅក្នុងអំឡុងពេលចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលើកទី73សណ្ឋាគារនេះគឺនៅជិតទីស្នាក់ការអង្គការសហប្រជាជាតិឆ្ងាយពីគ្នាប្រហែលជាង100ម៉ែត្រតែប៉ុណ្ណោះតាមការវិភាគរបស់មហាសន្និបាតលើកទី73របស់អង្គការសហប្រជាជាតិនៅថ្ងៃទី28ខែកញ្ញានេះមានតំណាងប្រទេសចំនួន40នឹងត្រូវឡើងថ្លែងសន្ទរកថាដែលចែកចេញជា2ក្រុមដោយមួយក្រុមមាន20ប្រទេសត្រូវថ្លែងសន្ទរកថាពេលព្រឹកចន្លោះពីម៉ោង9ព្រឹកដល់ម៉ោង 2:45 រសៀលចំណែកមួយក្រុមទៀតត្រូវធ្វើពេលល្ងាចចាប់ពីម៉ោង3ដល់ម៉ោង9យប់
កម្ពុជាស្ថិតនៅក្នុងចំណោមប្រទេស20ក្រុមទី1ស្ថិតនៅលេខរៀងទី15ក្រោយប្រទេសក្រិចដូច្នេះលោកហ៊ុនសែននឹងត្រូវឡើងថ្លែងសន្ទរកថានៅក្នុងចន្លោះម៉ោងប្រហែលជា 12-15 នាទីដល់ម៉ោង1ថ្ងៃត្រង់ដែលត្រូវនឹងម៉ោងប្រហែល12យប់ម៉ោងនៅកម្ពុជាបើតាមឯកសាររបស់នាយកដ្ឋានពិធីការរបស់កម្ពុជាដែលជាឯកសារការងារសម្ងាត់ក៏ប៉ុន្តែត្រូវបានចែកចាយតាមប្រព័ន្ធផ្សព្វផ្សាយសង្គមលោកហ៊ុនសែននឹងជួបអ្នកគាំទ្រលោកនៅសន្តាគារ2កន្លែងនៅថ្ងៃសៅរ៍ទី29ខែកញ្ញាស្អែកនេះជំនួបទី1គឺនៅសន្តាគារអង្គអ៊ីនធឺណាសសំទោសអង្គតាកុងតេណងតាល់បាក្លេដែលមានចម្ងាយប្រមាណ400ម៉ែត្រជិតកន្លែងស្នាក់នៅរបស់លោកហ៊ុនសែនឯជំនួបទី2នេះគឺធ្វើនៅចន្លោះម៉ោង12ថ្ងៃត្រង់ដល់ម៉ោង5ល្ងាចចំណែកឯជិបសំទោសជំនួបទី1ជំនួបទី2នេះគឺគ្រោងធ្វើនៅសន្តាគារមួយផ្សេងទៀតឈ្មោះថា Western Grand Central ដែលនៅក្បែរនោះដែរគឺមិនឆ្ងាយទេចម្ងាយប្រមាណប្រហែល300ម៉ែត្រពីកន្លែងស្នាក់នៅរបស់លោកហ៊ុនសែនតែប៉ុណ្ណោះជំនួបទាំងពីរនេះគឺគ្រោងធ្វើសំទោសជំនួបលើកទី2នេះគឺគ្រោងធ្វើចាប់ពីម៉ោង6ល្ងាចដល់ម៉ោង10យប់អាស៊ីសេរីមិនអាចតាក់ទងសំការបំភ្លឺនយោបាយកឋានពិធីការរបស់កម្ពុជាស្ដីពីគម្រោងជួបអ្នកគាំទ្រលោកហ៊ុនសែនទាំងពីរកន្លែងនោះបានទេចំណែកឯអ្នកនាំពាក្យរបស់លោកហ៊ុនសែនវិញគឺលោកផៃស៊ីផានឆ្លើយថាលោកក៏មិនដឹងអំពីគម្រោងជួបជាមួយពលរដ្ឋខ្មែរនោះដែរខ្ញុំបានក្តាប់បានទេឥឡូវនេះពីព្រោះពិធីការដែលទៅជាមួយលោកទទួលតែលើកនៅកន្លែងទៅយើងប្រោណាប្រោពីកន្លែងជាទីដោយមកពេលដែលលោកជំនាញទៅណាចូលទៅវិញវិញទៅអស់ហើយមិនដឹងបាទបើទោះជាយ៉ាងនេះក្តីបើតាមទីតាំងនៃគម្រោងជួបអ្នកគាំទ្រលោកហ៊ុនសែននេះគឺមិនស្ថិតនៅក្នុងគឺបានន័យថាស្ថិតនៅក្នុងរង្វង់នៃផ្លូវគូសឲ្យដើរដែលមិនអាចចេញក្រៅរង្វង់1គីឡូម៉ែត្រ4ជ្រុងនៅក្នុងតំបន់មហាសន្និបាតនោះទេស្របពេលជាមួយគ្នានេះដែរអ្នកតវ៉ាប្រឆាំងលោកហ៊ុនសែនដែលក្រុងនឹងធ្វើបាតកម្មធំនៅស្នាក់ការអង្គការសហប្រជាជាតិខ្លះបានធ្វើដំណើរទៅដល់ទីក្រុងញូវយ៉កទៅហើយខ្លះទៀតកំពុងតែធ្វើដំណើរតាមផ្លូវនៅឡើយក្រុមអ្នកតវ៉ាប្រឆាំងការដឹកនាំរបបលោកហ៊ុនសែនក្រុងធ្វើបាតកម្ម2ថ្ងៃជាប់ៗគ្នាបាតកម្មទី1គឺនឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែកញ្ញានេះហើយបាតកម្មមួយទៀតគឺនឹងធ្វើនៅថ្ងៃទី29ខែកញ្ញាស្អែកអាស៊ីសេរីនឹងផ្សាយព័ត៌មានលម្អិតអំពីការធ្វើបាតកម្មតវ៉ាជាវត្តមានលោកហ៊ុនសែននេះនៅក្នុងការផ្សាយរបស់វិទ្យុនិងទូរទស្សន៍អាស៊ីសេរីនៅព្រឹកនិងយប់ថ្ងៃស្អែកនេះបាទលោកអ្នកនាងជាទីមេត្រីជុំវិញការដឹកនាំបាតកម្មសម្ដែងការមិនពេញចិត្តចំពោះវត្តមាននិងការដឹកនាំរបស់លោកហ៊ុនសែននេះដែរខ្ញុំនឹងសម្ភាសជាមួយនឹងអ្នកដឹកនាំក្រុមអ្នកតវ៉ាគឺលោកអង្គរទ្ធីដែលកំពុងនៅតាមផ្លូវនៅឡាយឆ្ពោះទៅទីក្រុងញូវយ៉កជម្រាបសួរលោកអង្គរទ្ធីបាទបាទជម្រាបសួរលោកណារ៉េបាទបាទលោកអង្គរទ្ធីក្រោកតាំងតែពីមន់រងាវធ្វើដំណើរជិតដល់បរិយញូវយ៉កទៅហើយការដែលទៅតវ៉ានេះគឺចំថ្ងៃដែលលោកហ៊ុនសែនថ្លែងសន្ទរកថាតែម្ដងនៅតែប្រមាណម៉ោងទៀតទេលោកនឹងថ្លែងសន្ទរកថាតើអ្វីដែលជាសាររបស់អ្នកតវ៉ានៅពេលដែលលោកមកតំណាងប្រទេសកម្ពុជាមកថ្លែងនៅអង្គការសហប្រជាជាតិសង្ឃឹមថាមានការទទួលស្គាល់របបថ្មីរបស់លោកដូច្នេះបាទបាទស្ដាតពលតវ៉ាគឺតាមជំរុញឲ្យអង្គការសហប្រជាជាតិមិនទទួលស្គាល់ថាបាក់ផ្លែងផ្លែរបស់លោកហ៊ុនសែនហើយជំរុញឲ្យអង្គការសហប្រជាជាតិនាំពំនៅរបបប្រជាជាតិតៃមកវិញនៅប្រទេសកម្ពុជាដែលមានការបោះចោលត្រឹមត្រូវយុត្តិធម៌ដូចកាលឆ្នាំ1992ដោយមានការចូលរួមពីគណៈបក្សប្រជាជាតិដែលដឹកនាំដោយលោកបាទកុំសុខាហើយនឹងរបស់របស់លែងមានសេរីភាពក្នុងការទុនយុបាយឡើងវិញនៅអ្នកទុនយុបាយទាំងរបស់របស់គណៈបសុជាតិហើយយើងទៀតស្មិចឲ្យគណៈឲ្យគណៈកម្មការគុំគុំសកម្មភាពរបស់បោះឆ្នោតឲ្យចូលទៅក្នុងកាន់កាន់បង្កើតមកទីឡើងវិញតាម5000ណាស់ជាងបាទលោកអង្គរដ្ឋាភិបាលដែលសាររបស់គណៈបកសង្គ្រោះជាតិក៏មិនខុសពីក្តីកង្វល់នឹងការថ្កោលទោសរបស់សហគមន៍អន្តរជាតិនោះដែរព្រោះថ្មីថ្មីនេះដូចលោកបានជ្រាបស្រាប់ហើយនៅឯក្រុមប្រឹក្សាអង្គការសហប្រជាជាតិផ្នែកខាងសិទ្ធិមនុស្សនឹងក៏បានជជែកវែកញែកហើយអ្នកស្រីរ៉ូណាស្មីតដែលជាអ្នករាយការណ៍ពិសេសនឹងក៏បានលើកអំពីទុកកង្វល់អំពីការព្រួយបារម្ភដែលថារដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះគឺជារបបឯកបកដោយប្រកាសទៅហើយដោយស្រង់តាមការដែលរំលាយគណៈបក្សសង្គ្រោះជាតិអីហ្នឹងតើហេតុអ្វីបានជាខាងអ្នកដែលគាំអ្នកមិនគ្រប់ត្រលោកហ៊ុនសែនដូចជាពិសេសដូចជាក្រុមអ្នកតវ៉ានៅតែបន្តការតវ៉ាទៅទៀតឬក៏មួយក៏សារហ្នឹងមិនទាន់ឮទៅដល់លោកហ៊ុនសែននិងសហប្រជាជាតិនៅឡើយទេបាទបាទខ្ញុំគិតថា
ការតបាដើម្បីដែលអង្គការសហជាតិអាខាងចំនួនលើកឡើងគឺតែការរញច្រានអំពីបងប្អូនអ្នកបាត់កោយើងទីកន្លែងរញច្រានញ៉ាញ៉ាត់យកបាយម្ដងម្ដងទៀតទើបបានហើយគេបានចុះទៅមើលផ្ទាល់នៅប្រទេសកម្ពុជាផងដែរទើបបានគេលើកនឹងឡើងម្ល៉េះការតបាយើងអត់គប់ទេយើងបន្តការតបាររហូតទៅដល់លោកហ៊ុនសែនចូលព្រមតបគុំជាដើម្បីជាយកពីជាតិតៃជូនប្រជាប្រដ្ឋខ្មែរយើងឡើងវិញនេះគឺយើងដាច់ខាតយើងមនុស្សជាតិហើយយើងមកកោមិនជប់រហូតដល់យើងបានកិច្ចការយើងទាមទាររហូតដល់បានស្ដេចជាផ្សេងមិនឲ្យមានអនាគតសុជាតិវើក្រឡប់មកគុណយុបាយតាឡើងវិញទឹកនាំដោយលោកកម្មសាព្រមទាំងអនុញ្ញាតឲ្យលោកជាអភិបាលសន្តិសុខស៊ីនិងអ្នកគុណយុបាយវើ13លោកទៀតចូលគុណយុបាយឡើងវិញហើយអនុញ្ញាតឲ្យមានការបំពេញអញ្ជើញទីសការបោបាងសង្កាត់បាត់កាប់តោចាយើងមានតាមគុណនៅដល់ដល់ឡើងវិញពីទីកាកាយើងទៅហើយយើងនឹងមិនជុំដាច់ខាតលោកអង្គរដ្ឋាភិបាលដែលមិនឈប់ដាច់ខាតនេះមែនតើទៅគឺរងការប្រតិកម្មពីរបបលោកហ៊ុនសែនយ៉ាងចាស់ដៃដែរលោកហ៊ុនសែនថ្មីថ្មីនេះគឺមុននឹងចាក់ចេញមកកាន់បរិយាញូវយ៉កហ្នឹងបានបង្ហោះសារមួយតាម Facebook របស់លោកដោយប្រាប់ថាអ្នកដែលតវ៉ាគួរគិតប្រយោជន៍ជាតិជាធំកុំយករឿងបុគ្គលជាធំតើការតវ៉ាដូច្នេះរបស់ក្រមលោកនៅក្នុងពេលដែលលោកហ៊ុនសែនមកនៅក្នុងអង្គការសហប្រជាជាតិដែលជាមុខមាត់ដែលលោកសង្ឃឹមថាជាមុខមាត់មួយផងស្រាប់តែមានការតវ៉ាបែបនេះតើជាការដែលធ្វើឲ្យអាប់មុខអាប់យុះជាតិខ្មែរឬក៏យ៉ាងដូចម្ដេចបាទការដែលយើងតវ៉ាការយកជាតិធ្វើជាតិប្រជាជាតិជាតិធំនេះឲ្យបានយើងធ្វើការតវ៉ាពុតថាយើងស្ងាត់ឃើញឲ្យហើយតោះសម្បត្តិធំជាតិកាន់តែអស់ទឹកដីពុំបន្ទោលដែរកាន់តែរួញទៅរួញទៅហើយមិនមិននេះគឺញ៉ៅកម្មវិធីរបស់ជនជាតិកិនតាមក្រុមដែនសមុទ្រគឺថាការតែស្រាំងឡើងតាំងរហូតដល់ខ្មែរយើងអស់កន្លែងសម្រាប់ការរស់ស៊ីហើយពីទីសមុទ្រឥឡូវទៅទីផ្សាយទៅជាកន្លែងដែលពុះពេញដោយសំណង់ហើយពុះពេញដោយពួកចិនមកធ្វើការកាប់កាប់គ្នាទៅវិញទៅមកដូចជាកន្លែងដែលណាត់ទីធ្វើកម្មវិធីផ្សេងផ្សេងនិយាយដល់ជាទីចំបានទីចំបានទីកម្ពុជាដែលមានប្រទេសមានសេរីសន្តិយុត្តិធម៌ពុះបាក់ដែលមានតលាការអបិសមត្ថកិច្ចការងារក្នុងការបែងចែកការងារផងទៅពំមែនតឡាការធ្វើការតាមវិជារបស់ជនអំណាចដាច់ការទេហើយយើងចង់បានការដឹកនាំដែលជួយរកតែជាប្រព័ន្ធតែម្ដងពោលថានេះហើយតែជាអ្វីចង់បាននេះហើយអ្វីតែជាប្រព័ន្ធខ្មែរចង់បានហើយយើងយល់ថាអ្វីយើងធ្វើសង្ឃឹមមិនមែនធ្វើឲ្យបាក់មុខលោកហ៊ុនសែនទេតាមពលរដ្ឋតែខ្លួនឯងដាក់បាក់ជើងឯងបានធ្វើបាក់មុខដៃរួចទៅហើយដោយធ្វើបបាត់ទឹកដីក្នុងការនិយាយស្ដីសម្បត្តិបំបត្តិការទឹកដីការធ្វើធ្វើទៀមទាអ្វីមួយហើយបំបត្តិលុបបំបត្តិនៅគណៈបកទោះជាតែជាគណៈបកចម្បងគណៈបកខាងចម្បងដែលមានសិទ្ធិក្នុងការធ្វើជួយទៀមទាយកសិទ្ធិពីប្រជាខ្មែរហើយបំបត្តិលក្ខបិលាសិទ្ធិទៀតពីគណៈបកពុទ្ធជាតិធ្វើឲ្យតំណែងរបស់គណៈបកពិចារណា55តំណែងត្រូវបាត់បង់ដោយតឡាកាអយុធពតបតឡាកាលោកហ៊ុនសែនព្រមទាំងឲ្យគណៈកម្មការពុំកំកាត់អស់អរតំណែងពីខ្លួនជាង5000សម្លេងគឺពើជាង5000គណៈកម្មការមិនតិចទួយទេម្ល៉េះហើយនេះគឺជាអាម៉ាស់មួយដ៏ធំសម្រាប់លោកហ៊ុនសែនដល់យើងមិនបានស្គាល់លោកហ៊ុនសែនអាម៉ាស់មុខទេគឺលោកហ៊ុនសែនធ្វើលោកហ៊ុនអីអាម៉ាស់មុខក្នុងមុខអង្គការសហប្រជាជាតិបាទលោកអង្គរដ្ឋាភិបាលដោយសារតែរឿងនឹងផងក៏មិនដឹងដោយសារអញ្ចឹងហើយបានជាថ្មីថ្មីនេះគឺអ្នកនាំពាក្យរបស់ខាងរបបសំទុះខាងគណៈបកកណ្ដាលអំណាចហ្នឹងគឺលោកសុកអេសាននោះក៏បានបង្ហើជាសារមួយជាសារព្រមានមែនតើទៅគឺព្រមានដល់អ្នកតវ៉ាជាពិសេសដូចជាកូនស្រីច្បងរបស់លោកកឹមសុខាកញ្ញាកម្មនុវិជានោះថាបើចង់ឲ្យឪពុករបស់ខ្លួននឹងបានរួចខ្លួនកុំឲ្យដើរតវ៉ាបំបាក់មុខបំបាក់មាត់ជាតិខ្មែរវានាំឲ្យតែជាប់ផុងកាន់តែជ្រៅតើសារបែបនេះមិនធ្វើឲ្យខាងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលតវ៉ាវត្តមានលោកហ៊ុនសែននឹងព្រួយបារម្ភទេដែលថាធ្វើដូច្នេះទៅធ្វើឲ្យខាងនោះកាន់តែមួម៉ៅទៅធ្វើឲ្យអាការដែលចង់ឲ្យលោកកម្មសខាបាននៅក្រៅឃុំឬក៏រួចពីការចោតប្រកាសហ្នឹងកាន់តែអូសបន្លាយពេលវេលាយូរទៀតលោកយល់យ៉ាងម៉េចដែរបាទគណៈបសុជាតយើងនៅខាងក្រៅទេហើយទៀតទៅបងប្អូនខ្មែរយើងដែលនៅខាងក្រៅទេដាច់ខាតនឹងចាញ់សំណត់ចាញ់កាត់ទាំងហើយរបស់លោកបបប៉ុន្តែទេខ្ញុំ
ញ្ញាតមនុស្សនោះជាគឺរបបលហ៊ុនសែនបានកោតទោសនេះរួចទៅហើយឥឡូវនេះគេថាគេអនុញ្ញាតឧត្តមសេនាចេញក្រៅគុំឲ្យដើម្បីសុខភាពរបស់គាត់ក៏ហើយឥឡូវបន្តកាត់នឹងមហាជាតិនេះសូមបញ្ចាំងឲ្យអង្គការសន្តិសុខជាតិសូមបញ្ចាំងឲ្យទុកឃើញថារបបនេះមិនមែនជារបបសេរីរបបជាតិតៃប៉មិនមែនជារបបដែលអង្គការសន្តិសុខជាតិដែលមានការដឹកនាំរកសន្តិសុខរបស់ជនតាំងចង់បានចង់ឃើញនេះគឺជារបបមួយដែលគេចង់បំបត្តិនេះហើយបានយើងទៅបន្តការងាររបស់យើងបន្តទៀតតរតែរបបជាតិចេញមុខបន្តការងាររបស់កម្ពុជាមានការបង្កើតក្រុមទៅយុទ្ធសាស្ត្រពហុបកជាអង្គការសហជាតិមើលការខុសត្រូវដោយការចាំ1993បាទគឺចង់បានចង់ឃើញចឹងឡើយការដាច់ស្ពតរបស់លោកកុកសានគឺគាត់ព្រោះតាមអ្វីដែលគេប្រាប់របស់គាត់បាទសំណួរចុងក្រោយលោកអង្គរធីតើនៅពេលដែលមកបរិយញូវយ៉កនេះគឺលោកហ៊ុនសែនបានអួតរួចទៅហើយថានឹងមានអ្នកគ្រប់គ្រងលោកឆ្នើមណាស់ហើយជាទូទៅគឺដូចមុនទៅប្រទេសអូស្ត្រាលីក៏លោកបានថ្លែងដែរថាឲ្យតែមានគាត់ទៅឯណាហ្នឹងគឺគេថើបគាត់ហ្នឹងឡើងផ្ពាល់គាត់ហ្នឹងផ្អែមស្អិតប្រឡាក់ក្រែមពេញផ្ពាល់អីជាដើមហើយការដែលអ្នកតវ៉ាហ្នឹងមែនតែនទៅហ្នឹងគឺមិនបានស្មើនឹង 10% នៃអ្នកគ្រប់គ្រងទេនិយាយរួមបើសិនជាប្រៀបធៀបតួលេខនេះគាត់ថាបើសិនជាអ្នកទៅតវ៉ាហ្នឹងគឺបានន័យ1ទល់នឹង10ទៅហើយបានន័យថាទៅគ្រប់គ្រងគាត់អ្នកតតវ៉ាមានតែម្នាក់អីចឹងទេនៅក្នុងន័យធៀបតើចំនួននេះពិតជាធ្វើឲ្យលោកគិតថាវាសមហេតុសមផលក្នុងការប្រកួតប្រជែងចំនួនអ្នកតវ៉ានិងចំនួនអ្នកគ្រប់គ្រងតើវាមានភាពខុសគ្នាយ៉ាងម៉េចចំនួនអ្នកតវ៉ានិងអ្នកគ្រប់គ្រងនេះបាទបាទអ្វីដែលយើងដូចឡើងតឡាការគឺមកខាងការពៀមកខាងចោលបាទយើងរាល់ពីធ្វើមហាបដកម្មផ្សេងគណៈបព្វជិជនតែងតែថាយើងបានមួយ10អ្នកតែប៉ុណ្ណោះទោះបីយើងមានគ្នាតែ600អ្នកក៏ដោយក៏មិនតែសំខាន់ថាចិត្តស្រឡាញ់ទុកតែរបស់បងប្អូនខ្មែរយើងដែលចង់រសារទិដ្ឋតែចង់ជួយការពារពលរដ្ឋជាតិដែលចង់រកឬស្គាល់ជួយបងប្អូនខ្មែរប្រទេសកម្ពុជាយើងដាច់ខាតមិនលងទៅតាមការស្គាល់ឬការខ្វាយបន្លំនៅសារនយោបាយដាច់ខាតអ្នកដែលតែទៅចូលគ្រប់គ្រងទូលហ៊ុនសែនគឺជាអ្នកដែលមានទីមួយដែលជាសិតចាក់ទូការងារឲ្យលោកហ៊ុនសែនហើយទទួលប្រវត្តិចូលនិវត្តន៍ពីលោកហ៊ុនសែនហើយមករស់នៅចុះកម្ពុជាសេរីនៅអាមេរិកនេះទី2ទៀតអ្នកខ្លះពីអ្នកវិនិយោគទុនធ្វើមេតាមគុណចាំមានដីពីតានៅក្នុងប្រទេសកម្ពុជាទី3គឺអ្នកខ្លះក៏មានងារការយុបាយខ្លះដែលអាចគេជូនទៅប្រទេសកម្ពុជាវិញបានលហើយទៅតែធ្វើការទៅជាមួយរបបលហ៊ុនសែនព្រោះរបីការពីខ្លួនឯងបងការពីគាត់ទៅខ្លួនឯងបងគេអត់គិតអំពីបងប្រជាជាតិគឺអំពីបងប្រជាជាតិប្រជាតែកំពុងតែត្រង់ទុកវិទ្យាតែកំពុងទៅកាន់តែបាត់បង់ក៏មកទៅចិត្តតៃនាំមកនៅការងារនាំមកនៅការអប់រំនាំមកនៅវត្តជាងការមើលសុខភាពផ្សេងៗតែដើម្បីថែទាំកំពុងតែថែទាំក្នុងការចាត់ទុកយើងទេអញ្ចឹងយើងមិនចាញ់ទេហើយសង្ឃឹមថានៅពេលដែលអាកេរគេគង់សុបាយព្រោះតែច្បាប់50 50 000ជាប់ជាតរមានកាលណាច្បាប់នឹងជាប់នៅក្នុងប្រតិភិអាមេរិកហើយខ្ញុំជឿជាក់អ្នកទាំងអស់នឹងរួចនឹងរួចខ្លួនទៅវិញជាមិនខាននេះគេចង់បង្ហាញឲ្យលោកហ៊ុនសែនថាគេស្រឡាញ់លោកហ៊ុនសែនតាមពិតគឺការលោកហ៊ុនសែនត្រូវតែចាត់តែបងអ្នកស្រឡាញ់មិនមែនតែស្រឡាញ់ទឹកប្រកបទេគឺស្រឡាញ់ដោយក្នុងការរួមជាតិគ្រប់បាយតែប៉ុណ្ណោះហើយរួមជាតិតែចង់បានគ្រប់ចិត្តតែប៉ុណ្ណោះហើយនៅពេលដែលប៉ាប់57 50ជាប់ខ្ញុំជឿថាអ្នកទាំងអស់នោះនឹងរួចខ្លួនដោយនឹងចូលក្នុងតុដោយដើមចឹងបាទបាទសូមអរគុណលោកអង្គរធីហើយសូមជូនពរឲ្យលោកបាក់បោះមានសុខភាពបាទសូមជម្រាបលាបាទអរគុណច្រើនខ្ញុំអត់មានមន់មកងារឲ្យទេខ្ញុំប្រើអាឡាមផ្លប់ទេបាទអរគុណអរគុណច្រើនបាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលគណៈបកសង្គ្រោះជាតិកំពុងតែតវ៉ាសុំឲ្យមាននីតិសម្បទាឡើងវិញគណៈបកមួយនៅឯប្រទេសកម្ពុជាឯនោះកំពុងតែដណ្ដើមគ្នាធ្វើមេបកក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណៈបកអំណាចខ្មែររក្សាទុករចនាសម្ព័ន្ធដដែលក៏ប៉ុន្តែគ្រាន់តែឲ្យដាក់ឯកសារជារូបថតស្ដីពីសមាជបកមួយចំនួនឲ្យទៅក្រសួងប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌអះអាងថាបើទោះបីជាក្រសួងមហាផ្ទៃអនុញ្ញាតឲ្យទុករចនាសម្ព័ន្ធបកឲ្យនៅដដែលក៏ដោយក៏ប៉ុន្តែលោកនឹងមិនដកពាក្យបណ្ដឹងនៅតុលាការដែលបានប្តឹងអតីតប្រធានគណៈបកនេះគឺលោកសួនសេរីរដ្ឋា
ពីបតបរិហាគេនោះទេលោកសួងសុភ័ណ្ឌប្រាប់ថាមន្ត្រីក្រសួងមហាផ្ទៃសន្យានឹងចេញលិខិតជាលិខិតអសរបញ្ជាក់អំពីលទ្ធផលជំនួបនៃកិច្ចប្រជុំលើបណ្ដឹងតវ៉ារបស់លោកសួនសេរីរដ្ឋាហើយគណៈបកអំណាចខ្មែរត្រៀមរៀបចំពិធីជប់លៀងសមាជិកបកទូទាំងប្រទេសដើម្បីប្រាប់ពីលទ្ធផលនៃកិច្ចជំនួបនឹងក្រសួងមហាផ្ទៃនិងប្រជុំផ្ទៃក្នុងបកបានលោកនាយកទីមេត្រីនៅមុនជំនួបជាមួយនឹងក្រុមមេដឹកនាំគណៈបកអំណាចខ្មែរកាលពីរសៀលថ្ងៃទី27ខែកញ្ញាម្សិលមិញនេះមន្ត្រីនៃក្រសួងមហាផ្ទៃក៏បានជួបប្រជុំជាមួយនឹងលោកសួនសេរីរដ្ឋាកាលពីថ្ងៃទី10ខែកញ្ញាដែលលោកសួនសេរីរដ្ឋាពេលនោះស្នើឲ្យក្រសួងមហាផ្ទៃធ្វើកសលវិច័យលើឯកសារលិខិតស្នាមនៃសមាជទាំងពីរលើកដែលលោកសួងសុភ័ណ្ឌបានដាក់ទៅក្រសួងមហាផ្ទៃនោះក្នុងលិខិតនោះលោកសួនសេរីរដ្ឋាបានបញ្ជាក់និងចោទប្រកាន់ថាលោកសួងសុភ័ណ្ឌបានបន្លំឯកសារស្នាមមេដាយរបស់លោកធ្វើលិខិតលៀនលែងខ្លាំងខ្លាយនិងបន្លំឯកសារដាក់ទៅក្រសួងមហាផ្ទៃដើម្បីគ្រប់គ្រងយកគណៈបកអំណាចខ្មែរប្រសិនបើក្រសួងមហាផ្ទៃរកឃើញថាលោកសួងសុភ័ណ្ឌពិតជាបានឡើងកាន់តំណែងប្រធានបកនេះដោយខុសច្បាប់មែននោះលោកសួនសេរីរដ្ឋានឹងដាក់បណ្ដឹងទៅតុលាការចំណែកឯភាគីលោកសួនសេរីរដ្ឋាអះអាងថាខាងក្រសួងមហាផ្ទៃក៏បានសន្យាថានឹងពិនិត្យឡើងវិញចំពោះសំណើរបស់លោកដែរលោកសួនសេរីរដ្ឋាបានស្នើ3ចំណុចទៅក្រសួងមហាផ្ទៃគឺស្នើឲ្យពិនិត្យមើលឡើងវិញនៅលក្ខន្តិកៈដើមរបស់គណៈបកអំណាចខ្មែរស្នើឲ្យដកឯកសារសមាជិកក្រុមប្រឹក្សានយោបាយដែលអះអាងថាក្រុមបកពួកលោកសួងសុភ័ណ្ឌដែលថាបានបន្លំនិងធ្វើឲ្យមានការណាត់ជួបក្រុមប្រឹក្សានយោបាយនៃគណៈបកអំណាចខ្មែរបានប្រកបគឺជាសន្និនក្នុងរចនាសម្ព័ន្ធបានគឺគាត់ជាប្រធានស្រីទីដូច្នេះគឺអាចគាត់តែនឹងទៅទៅគាត់ទៅសាធនកម្មនឹងគឺមិនអាចយកបានប្រកបបានទេគឺខាងខ្ញុំគឺយកជាលក្ខណៈតាមយកអនុវត្តតាមនេះទៅបាទកាលពីថ្ងៃទី14ខែកញ្ញាប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងរាជធានីភ្នំពេញប្តឹងលោកសួនសេរីរដ្ឋាពីបទបរិហាគេលោកសួនសេរីរដ្ឋាអះអាងថាលោកមិនចាប់អារម្មណ៍នឹងពាក្យបណ្ដឹងនេះទេលោកសួនសេរីរដ្ឋាធ្លាប់អះអាងប្រកាសតាមសារព័ត៌មានក្នុងស្រុកនៅក្នុងពេលក្រោយពេលដែលលោកចេញពីពន្ធនាគារថាលោកមានបំណងចង់ចូលរួមជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបាទលោកអ្នកនាងជាទីមេត្រីងាកមកបញ្ហាសំរាមវិញម្ដងនៅឯប្រទេសកម្ពុជាសហជីពគាំទ្រលិខិតរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាដែលបានស្នើសុំជួបពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាល់ដើម្បីដោះស្រាយបញ្ហាកាកសំណល់ឧស្សាហកម្មនៅតាមរោងចក្រសហជីពសង្កេតឃើញថាពិតជាមានបញ្ហាគំនរសំរាមនិងកាកសំណល់ឧស្សាហកម្មនៅតាមបណ្ដារោងចក្រមួយចំនួនក៏ពិតមែនប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាលោកមិនបានដឹងស៊ីជម្រៅពីបញ្ហាដែលជីម៉ាក់បានលើកឡើងនោះទេក៏ប៉ុន្តែលោកសង្កេតឃើញថាពិតជាមានបញ្ហាសំរាមមួយចំនួននៅតាមរោងចក្រដែលមានក្លិនស្អុយនិងក្លិនឆ្អេះឆ្អាបប្រកបមែនលោកយល់ថាបញ្ហាសំរាមដែលកើតឡើងនៅក្នុងរដូវវស្សានេះគឺឥទ្ធិពលអាក្រក់ខ្លាំងដល់សុខភាពកម្មករសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬហៅកាត់ថាជីម៉ាក់កាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញបានដាក់លិខិតស្នើសុំជួបពិភាក្សាជាមួយលោកសាយសំអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថានឲ្យដោះស្រាយបញ្ហាកាកសំណល់ឧស្សាហកម្មនៅតាមរោងចក្រលិខិតនោះលើកឡើងថាក្រុមហ៊ុនសរុំ Trading អនុវត្តការងារគ្មានប្រសិទ្ធភាពយឺតយ៉ាវនិងប្រមូលកាកសំណល់មិនគ្រប់ចំនួនកំណត់នៅក្នុងខែនីមួយៗអាស៊ីសេរីមិនទាន់អាចសុំប្រភពដើម្បីបំភ្លឺពីក្រុមហ៊ុនសរុំ Trading ដែលរងការចោទប្រកាន់ពីសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានទេនៅថ្ងៃទី28ខែកញ្ញានេះចំណែកឯអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីវិញក៏មិនទាន់អាចឆ្លើយតបបានដែរដោយទូរស័ព្ទរបស់លោករោជាច្រើនដងគ្មានអ្នកទទួលប្រធានសហភាពសហជីពការកម្ពុជាលោករងឈុនរំពឹងថាក្រសួងបរិស្ថាននឹងធ្វើការងាររបស់ខ្លួនឲ្យបានល្អដើម្បីឲ្យបរិស្ថាននៅបរិវេណរោងចក្រមានភាពល្អប្រសើរសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលើកឡើងថាដោយសារតែបញ្ហាកាកសំណល់នេះហើយបានជាបង្កឲ្យមានចំនួនពំនុះកាកសំណល់កាន់តែធំទៅបាត់បង់នៅសោភ័ណភាពបង្កនៅភាពកខ្វក់និងធំក្លិនមិនល្អនៅក្នុងបរិវេណរោងចក្រពិសេសគឺប៉ះពាល់ដល់សុខភាពរបស់កម្មករនិងនិយោជិតនិងបុគ្គលិកទាំងអស់នៅក្នុងរោងចក្របាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលអ្នកទស្សនវិកាននិងនយោបាយត្រូវបានដោះលែងជាបណ្ដាបណ្ដាទៅហើយក្តីក៏នៅតែមានសកម្មជនគណៈបក្សសង្គ្រោះជាតិជាច្រើននៅជាប់ពន្ធនាគារនៅឡើយនៅឯខេត្តបន្ទាយមានជ័យឯណោះគឺភរិយាអតីតចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតខាងគណៈបក្សសង្គ្រោះជាតិស្នើឲ្យប្រធានពន្ធនាគារអនុញ្ញាតឲ្យលោកចៅវាសនាបានចេញទៅព្យាបាលនៅមន្ទីរពេទ្យខាងក្រៅឲ្យបានឆាប់ដោយសារតែលោកបានធ្លាក់ខ្លួនឈឺធ្ងន់នៅក្នុងពន្ធនាគារអ្នកស្រីវងកំសុងឲ្យដឹងនៅថ្ងៃទី28ខែកញ្ញានេះថាលោកចៅវាសនា
មានជំងឺគ្រុនក្តៅពិបាកនៅក្នុងខ្លួនធ្វើឲ្យសម្រានមិនលក់នៅក្នុងពន្ធនាគារហើយគ្មានថ្នាំព្យាបាលជំងឺនោះទេអ្នកស្រីបារម្ភពីសុខភាពស្វាមីដោយសារតែមានវ័យកាន់តែចាស់ផងហើយមានជំងឺប្រចាំកាយជាច្រើនមុខថែមទៀតចំពោះករណីលើកឡើងនេះប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យលោកអ៊ុំស៊ីផានមានប្រសាសន៍ថាខាងពន្ធនាគារមានគ្រូពេទ្យសម្រាប់ព្យាបាលជំងឺអ្នកទោសគ្រប់ពេលវេលាចំណែកឯសុខភាពរបស់លោកចៅវាសនាល្អជាធម្មតាគ្មានអ្វីធ្ងន់ធ្ងរគួរឲ្យព្រួយបារម្ភឡើយមន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគីឯណោះថាលោកចៅវាសនាជាប់ពន្ធនាគារគឺជារឿងនយោបាយដោយសារតែលោកមានប្រជាប្រិយនិងជាឆ្អឹងតតឹងកដល់គណៈបកកណ្ដាលអំណាចនៅក្នុងក្រុងប៉ោយប៉ែតចៅក្រមជំនុំជម្រះនៃសាលាដំបងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2018បានប្រកាសសាលក្រមផ្ដន្ទាទោសលោកចៅវាសនានិងកម្មករអូររទេសចំនួន7អ្នកផ្សេងទៀតដាក់ពន្ធនាគារម្នាក់5ឆ្នាំនិងបង្គាប់ឲ្យសងសំណងខូចខាតប្រមាណ 15,000 ដុល្លារសហរដ្ឋអាមេរិកបាទលោកនាងជាទីមេត្រីអតីតអ្នកភូមិមួយនៅតំបន់បឹងកក់ជាង20គ្រួសារប្រមូលផ្ដុំគ្នាមុខសាលារដ្ឋាភិបាលភ្នំពេញទាមទារឲ្យមានការបើកផ្លូវដាក់ភ្លើងអគ្គិសនីប្រើប្រាស់ឲ្យស្របពេលដែលពួកគាត់រងចាំដំណោះស្រាយនេះពីសាលាក្រុងអស់រយៈពេលជាឆ្នាំមកហើយអ្នកភូមិបឹងកក់22គ្រួសារស្មើនឹង200សំទុះស្មើនឹង24ខ្នងផ្ទះដែលព្រមទទួលការដោះដូរកន្លែងទៅរស់នៅភូមិ22ម្ដុំប៉ែកខាងជើងវិហារអ៊ីស្លាមបឹងកក់ជាង2ឆ្នាំកន្លងមកនោះនៅមិនទាន់បានឬក៏មិនទាន់មានផ្លូវធ្វើដំណើរនៅក្នុងតំបន់ពួកគាត់រស់នៅដោយការគូសវាសនៅក្នុងប្លង់របស់សាលាក្រុងភ្នំពេញនោះទេតំណាងអ្នកបង្កក់លោកស្រីវ៉ាសភាប្រាប់អាស៊ីសេរីថាកន្លងទៅបុគ្គលិកខាងអគិសនីកម្ពុជាចុះទៅមើលជាច្រើនដងដែរប៉ុន្តែប្រាប់ថាមិនអាចតបភ្ជាប់ឲ្យអ្នកភូមិប្រើប្រាស់ភ្លើងអគិសនីរត់បានដោយសារគ្មានផ្លូវសម្រាប់បោះបង្គោលភ្លើងលោកច័ន្ទពុទ្ធិស័កប្រាប់អាស៊ីសេរីថាអភិបាលខណ្ឌដូនពេញលោកសុកពេញវុតបានចេញមកដោះស្រាយជំនួសសាលាក្រុងដោយតម្រូវឲ្យតំណាងអ្នកភូមិធ្វើញត្តិដាក់ទៅសាលាខណ្ឌដើម្បីស្នើសុំឲ្យមានដំណោះស្រាយក្នុងបញ្ហានេះប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតយល់ថាប្រសិនបើបញ្ហាទាំងអស់នេះមិនត្រូវបានដោះស្រាយទេនោះវាធ្វើឲ្យប៉ះពាល់ដល់ការរស់នៅហើយធ្វើឲ្យដែលអ្វីដែលជារឿងសំខាន់នោះគឺក្តីបារម្ភរបស់ពួកគាត់នៅពេលនេះមានបញ្ហាអ្វីផ្សេងកើតឡើងបាទគឺសំខាន់គឺដំណោះស្រាយសម្រាប់ជីវរដ្ឋទាំងអស់នឹងទេកាលណាយើងដោះស្រាយឲ្យគាត់បានឆាប់ឬក៏លឿនពេលណាជីវរដ្ឋលោកអាចនឹងអស់កង្វល់អស់បញ្ហាហើយលោកមានលំនឹងក្នុងការរស់នៅហើយក៏អាចមានលំនឹងក្នុងការប្រកបមុខរបរចិញ្ចឹមជីវភាពហើយក៏ធ្វើឲ្យមានសុខភាពក្នុងមូលដ្ឋានរបស់គាត់ដែរបើសិនជាមានផ្លូវមានទឹកមានភ្លើងឯណោះបាទបាទបច្ចុប្បន្នអ្នកបឹងកក់22គ្រួសារប្រើប្រាស់ភ្លើងអគ្គិសនីឯកជនដែលមានតម្លៃថ្លៃលើសពីតម្លៃភ្លើងអគ្គិសនីរបស់រដ្ឋ2ទៅ3ដងឯណោះហើយផ្លូវបណ្ដោះអាសន្នដែលពួកគាត់ធ្វើដំណើរទៅមករាល់ថ្ងៃនោះគឺជាផ្លូវក្រោយផ្ទះអ្នកភូមិអ្នកបឹងកក់ប្រកាន់ចំហថាប្រសិនបើអាជ្ញាធរនៅតែមិនព្រមដោះស្រាយទេពួកគាត់នឹងលើកគ្នាទៅតវ៉ានៅមុខសាលាក្រុងភ្នំពេញនិងសាលាខណ្ឌដូនពេញជាថ្មីទៀតលុះត្រាតែទទួលបានដំណោះស្រាយផ្នែកហេដ្ឋារចនាសម្ព័ន្ធនេះបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាមេត្រីសួស្តី